ពីរបៀបជួសជុលព្យ៉ាណូណាជួសជុលដោយលោកគ្រូពៀនវាសនាគ្រូនៃសាលាបឋមសិក្សាមុខនេះបាទបបានទស្សនាហើយសូមសៀបន្តចែកចាយចែកលេខបបិសោតការជួសជុលមេរៀនជួសជុលយ៉ាងណោនេះខូចចង់10ឆ្នាំហើយទុកចោលរហូតអត់ទឹកលេខសាលាបាទនេះខូចខូចអូអូដល់គេលេងអូទៅបាសលេធំចាំឆ្នៃចេះអីធ្វើណាតែពេលយើងដាក់បាត់លេងនេះមកយើងចុចតាមនេះឧទាហរណ៍មានភ្លេងបុរាណយើងចុចទៅដូរភ្លេងវាមានភ្លេងបាសចាំនោះមានភ្លេងឡើងប្រាប់ប្រងភ្លេងនេះចាំហៀងអញ្ចឹងហៀងចឹងនោះទៅអូនោះមកលីងលើក្រោយមិនសោះបាននេះលើសៅអានេះដល់ពេលយើងដាក់បាត់ជំនឿមកចូលឈប់ខ្ញុំលោកបាក់តែខ្ញុំរោកឡាញ់អើស្គូវាលោតមកស្អាតទៅតែតាមគេដាក់ដៃស្គូឲ្យទៅមកដល់ទីខ្ញុំដកចាណូធ្វើអានៅខាងណាភ្លេងបុរាណនេះពីនេះនេះធ្លាប់លេងដែរអរិខ្ញុំធ្លាប់លេងតែហ្គីតាលើខាងលេងនេះខ្ញុំធ្លាប់តែលេងភ្លេងបុរាណចាណូខ្ញុំមានតែខ្ញុំអត់ចេះលេងខ្ញុំចេះលេងតែស្គូហើយស្គាល់តែសំប៉ាទីនឹងដានឈប់អានយ៉ាងនេះចេះមកមើលណាដើម្បីបတ်ប្រសោតមកក្រោយជួសជុលចាណូលោកវិញនេះចាំផោះទៀតចេះផោះខ្លួនខ្លួនតែគេមិនទៅបានទេតែគេតាមតែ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 នេះតែតែខ្ញុំចេះតែខ្ញុំតែអបាអបាខ្ញុំពេញតែខ្ញុំចេះខ្ញុំស្គាល់ខ្លាំងហ៎ខ្លាំងហ៎ចូលចូលខ្លាំងដល់លើទៅវិញហ៎
តើតាចង់មកជៀងជៀងចង់មកជៀងជៀងចង់ចង់លេងលេងចឹងដាក់ក្រៅគេអត់នឹងអានាប្រុសមួយមើលដាក់រីមិចមួយទៅលោកគ្រូបានជុំមកលើគេចុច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 ចៃអឺយកវិញវិញវិញយកទៅមើលទៅអីស្ពតអីអេអាយ៉ានេះដល់ទេthank you